នេះគេកំពុងថតនេះលីហួរជំរាបសួរសុខសប្បាយអត់និយាយតើដែរបានជួបគ្នាលើកទី1ណែបងបានជួបលីហួរចាជួបក្នុងកម្មវិធីធំនេះណាលីហួរបាននិយាយពីបាត់ពិសោធន៍ណាលីហួរទៅតិចជាងគេមែនណែអូនមិនដែរពេលមកជួបបងបងរៀមច្បងសិតអ្នកជួបមុខនេះសិនអ្នកខ្លាំងខ្លាំងរឹងតឹងទៅយកព្រេងតឹងប៉ុន្តែក្នុងចិត្តយើងនៅពេលដែលថាយើងជួបអ្នកខ្លាំងហើយសំខាន់គេផ្ដល់ឱកាសជាមួយនឹងឡានទៀតបើនិយាយពីទំនុកចិត្តប្អូនណាមានប្រមាណភាគរយដែរយើងរំដំណក់ចិត្តគឺមាន50 50តែវាឡើងតើដឹងតើវាយអត់ដឹងថាគេខ្លាំងឬខ្សោយទេនឹងកន្លងលើសិវិសណាមកយើងដែរនៅក្នុងកីឡាករប្រភេទដូចជាអ្នកដែលមានបទពិសោធន៍តិចដូចលីហួរក្នុងចំណោមហ្នឹងមានច្រើនណាស់ប៉ុន្តែគេសម្រេចចិត្តរើសលីហួរដើម្បីចូលរួមនៅក្នុងការដណ្ដើមឡានសម្រាប់លីហួរវិញមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលដូចថា100នាក់មានតែលីហួរមួយខ្ញុំថាសប្បាយចិត្តអត់ដឹងស្មានដល់ខ្លួនឯងបានលើកម្មវិធីធំដណ្ដើមយកឡានត្បូងត្បូងគិតចឹងហ៎អូនអត់ដឹងគិតទៅចឹងនេះអត់មិនវងអត់ដឹងគិតថាអឺខ្លួនឯងបានប្រកួតកម្មវិធីធំធំគឺបានត្រឹមប្រកួតធម្មតាតាមប៉ុស្តិ៍អីធម្មតាចាប់ផ្ដើមមានគេស្គាល់គេនិយាយពីលីហួរតាំងពីប្រកួតជំនួសពេលណាដែរគេស្គាល់តាំងពីវាយមួយបងពីសម្បត្តិនៅថ្នាក់ជាតិនៅកំពង់ស្ពឺហ៎លីហួរខាត់នោះហ៎បងឃើញលីហួរវាយដូចថាមិនដឹងមិនគិតថាអ្នកហ្នឹងប្របត់ពិសោធន៍ប៉ុណ្ណាល្បីប៉ុណ្ណាឯក្នុងចិត្តដាក់ចិត្តមកពីផ្ទះមកតែមិនដូចបងឃើញលីរកគាត់នឹងល្បីនឹងខ្លាចខ្លាចគាត់ខ្លាចក៏វាយខ្លាំងអីហ្នឹងទៅដល់ពេលយកឡើងទៅកាន់តែវាយទៅកាន់តែជក់ដែរទៅចិត្តតែវាយវាយទៅរហូតលេងខ្លាចបណ្ដោយតើទូបានបាត់ពិសោធន៍អីពីរៀមច្បងដែរគាត់ដូចថាវាយគ្នាយើងធម្មតាយើងប្រកួតគ្នាយើងតែងតែបានបាត់ពិសោធន៍ខ្លះហើយមែនទេគាត់មកវាសម្បត្តិបុកបុកហើយដែរគាត់លឿនលឿនហើយធ្ងន់មកតបតមកគាត់ចាស៊ូគាត់ល្អទេបន្ទាប់ពីប្រកួតហើយតើទូបានពាក្យអីខ្លះពីបងប្អូនអ្នកគ្រប់ត្រគាត់ភាសាយើងច្រើនថាយើងមកវាយល្អហើយក៏ជួយអូយើងជួយចៃពេលនៅសុកសុកគេផ្ដល់ឱកាសនេះដំបងភ្នាក់ផ្អើលឯអូនមិនដំបងភ្នាក់ផ្អើលដែរហ្នឹងអត់ដែរយើងក៏ដែរបានធ្វើប្រកួតដែរកម្មវិធីធំគឺ40វ៉ាត់តែអត់បានជោគជ័យទេបានធ្លាក់ហើយនេះខាងការសម្រេចក៏ឲ្យយើងគួរតាមបានយកមកសบายចិត្តជាអាចថាជាយុវជនមួយនៅក្នុងការប្រកួតក៏ដូចជាការចូលរួមនៅក្នុងវិស័យគុនខ្មែរហ្នឹងអាចថាជាយុវជនមួយដែរលីហួរមានអីជាសារលើកទឹកចិត្តទៅដល់អ្នកយុវជនដូចគ្នាដូចលីហួរនេះដែរលីហួរមានឱកាសធំទោះបីលទ្ធផលមិនក្រោយសំខាន់យើងមានឱកាសសូមលើកទឹកចិត្តដល់បងបងដែលខំពត់ពីខាត់ទាំងអស់ថាកុំចាញ់មកប្រកួតពីគួរយើងកុំទៅមកទឹកចិត្តយើងនៅតែបន្តការប្រខាត់ខ្លាំងយូរទៅគេនឹងមើលឃើញយើងពីសមត្ថភាពរបស់យើងលីហួរបើប្រកួតបានយូរដូចពេញសម្បត្តិគេថាយើងល្អដូចគាត់ទេគេថាល្អអរគុណច្រើនអូនអរគុណជម្រាបលាអូន